មានឱកាសច្រើនចាប់ពីរដ្ឋាភិបាលសម្រាប់ទៅគឺថាមានឱកាសច្រើនក្នុងការបន្ធូរបន្ថយទោសហើយសង្ឃឹមថាអ្នកទោសទាំងអស់គេដែលចេញនៅវិញនឹងកែប្រែខ្លួនខ្លាចជាប្រជាពលរដ្ឋល្អបាទហើយកន្លងមកក្នុងការលើកលែងទោសនេះក៏មានការរិះគន់ដែរថាធ្លាប់មានអ្នកខ្លះជាប់ពន្ធនាគារអត់ទាន់បានប្រមាណផងស្រាប់តែមានឈ្មោះបន្ធូរបន្ថយទោសដែរបាទនឹងក៏ជាបញ្ហាមួយដែលធ្វើឲ្យមតិមហាជនរិះគន់អញ្ចឹងហើយបានថាថ្មីៗក៏
ឺថារឹតបន្តឹងមែនទែនរឿងការលើកលែងទោសនេះព្រោះថាជួនកាលអាចមានអ្នកថ្មីទៅបញ្ជ្រាបចូលបាទព្រោះថាជួនកាលកន្លងមកនេះគឺធ្លាប់មានការរិះគន់ហើយថាមានការស៊ីសុខគ្នាដើម្បីបញ្ចូលឈ្មោះបាទហើយសង្ឃឹមថាចាប់ពីពេលក្រោយក្រោយទៅកុំឲ្យមានរឿងអាស្រូវកើតឡើងអសោះបាទហើយអ្នកដែលបទូបន្ថយទោសសូមឲ្យមានពិតប្រាកដបាទកុំខ្លាញ់ខ្លាយហើយអ្នកដែលជាប់ហើយអ្នកចេញទៅវិញនឹងធ្វើយ៉ាងណាកែប្រែខ្លួនតាចរិតរបស់ខ្លួនឲ្យបានមកមកមកផងហើយជាពិសេសឥឡូវដែលធានំចង់លើកឡើងមកពីនេះតែចំណុចដែលសំខាន់គឺថាចេញមកបោកជាមួយអ្នកដែលទៅបញ្ចូលនោះបាទគេហៅថាប្រកបជាមានគេថាការស៊ីសួយផ្សេងបាទអញ្ចឹងចំណុចទាំងនេះរាជថាបាទលោកគួរតែដឹងច្បាស់ណាបាទត្រូវធ្វើយ៉ាងម៉េចព្រោះថាការដែលបុគ្គលណាហ៊ានបាទហ៊ានចាមបុគ្គលមួយផ្សេងឬក៏ខ្លែងឯកសារបុគ្គលមួយផ្សេងឲ្យរួចផុតយាទុះដែលទុះរបស់ខ្លួននៅកម្រិតមួយគេហៅថាធួនធ្ងរយ៉ាងណានោះគឺត្រូវតែមានទុះអ្នកដែលចាបាទទើបវាមានប្រសិទ្ធភាពច្បាស់បើសិនជានៅតែការអប់រំណែនាំលើកលែងគ្នាឯងទេណាបាទប៉ះខ្លួនឯងទេមិនល្អទេព្រោះថាយកច្បាប់មកធ្វើជាគោលដៅមួយដែលសម្រាប់អ្នកអនុវត្តច្បាប់ឲ្យមានភាពតឹងរ៉ឹងក៏ប៉ុន្តែបើនៅតែបណ្ដៃបណ្ដោយបាទឲ្យបុគ្គលមួយចំនួននៅតែមានអំណាចបាទចាតពីតពីហើយនៅតែរួចផុតពីការទូទាត់ហើយអាចថាទៅធ្វើកន្លែងផ្សេងបានទោះបីកំហុសមានធំប៉ុណ្ណេះក៏នៅតែអាចទៅធ្វើកន្លែងផ្សេងបានរួចរស់ទោះបានចេញមកក្រៅឃុំអូអាតេះអ្នកពិការអ្នកឈឺអីតិចតួចឲ្យលុយ1000 2000ទៅអ្នកឈឺតិចតួចព្យាបាលទៅជាមានបនទៅវិញបាទទៅសើទៅវិញហើយក្នុងនោះក៏មានអ្នកលុញមួយចំនួនដែរបាទលុញបាទលុញមួយចំនួនហ្នឹងអូចេញមកទៅសើអូលោកនេះលោកនោះបានជួយណាទោះបីជាយ៉ាងណាគាត់ក៏ជាមនុស្សល្អប៉ុន្តែរឿងអាស្រូវដែលអាក្រក់នោះលែងបាននិយាយហើយព្រោះអីលុយមួយចំនួនត្រូវបានខ្ចប់បបីមាត់អ្នកសាព័ត៌មានដល់ខ្ជិះខ្ជាមួយចំនួនដែលខ្វះវិជ្ជាជីវៈអាងតែសោកប៉ាន់បានលុយយកទៅផ្សព្វផ្សាយខុសរបៀបវាថាបំផ្លាស់នៃការពិតអ្នកព័ត៌មានអាជីពអាចគូ